យើងជាម្ចាស់ផ្ទះ2023ផ្ដាច់ញាអើយយកជ័យជូនជាតិខេមរាត្រៀមខ្លួនរួចរាល់ក្រុមវិញញាសាស៊ីហ្គេមអើយអង្ចាសាទរអង្គងត្រៀមខ្លួនរួចរាល់ក្រុមវិញញាសាស៊ីហ្គេមអើយអង្ចាសាទរអង្គងពេលហុងកៃឡាំងថាមរណងដែរចូលស្គមស្គាយអើយលេចធ្លោសោភីកន្លងពេលហុងកៃឡាំងថាមរណងដែរចូលស្គមស្គាយអើយលេចធ្លោសោភីកន្លងស្វាគមន៍ប្រិយមិត្តទាំងចិត្តឆ្កាយផងគៀងកាយត្រសងចង់ចិត្តមេត្រីស្វាគមន៍ប្រិយមិត្តចិត្តឆ្ងាយផងគៀងកាយត្រសងចង់ចិត្តមេត្រីបានកុំសន្តិភាព